Đội trên đường phong. ខ្ញុំឆ្ងល់គ្រូមិនក៏ខ្ញុំមានប្តីហ្នឹងបានយូរដូចគេអញ្ចឹងខ្ញុំភ័យនឹងហើយដៃយកដៃនេះចិត្តយើងដៃនឹងធម្មតាទៅតាមជើងលេខទេដៃនឹងស៊ីប្តីនឹងដៃនឹងលោកគ្រូទេមិនកឈុតម៉េចខ្ញុំមិនធ្វើតែស៊ីប្តីទេសំខាន់ណាស់ខ្ញុំចង់ស៊ីនឹងគ្រូទៀតម៉េចស្អាតទៀតអូមៃហ្គតជួយបងកបយកអូយអត់ទៅទីលោកគ្រូចាំបានទីមិនអីអស់លេងទៅដូចណាហើយដូចណាផងអ្នកគ្រូប៉ែតឯងជឿថាខ្ញុំនិយាយអីវាស្ដាប់ទាំងអស់ហើយនឹងឯងខ្ញុំចាំមើលណាចាំមើលចាយើងជាទេវតាសុគ្រុតក៏ទេវតាល្អហើយចង់ទៅលេងឋានទេវតាអត់យើងអាចជួយឲ្យបានអញ្ចឹងធ្វើម៉េចទៅខ្ញុំចង់ទៅជួបសរសើរខ្ញុំនៅឋានទេវតាអត់តាឯងគឺត្រូវធ្វើអំពើល្អនឹងកាន់សិលឲ្យបាន100ឆ្នាំនិយាយអត់បញ្ហាហើយមួយទៀតឯងយកស្លឹកមរុំលាយនឹងស្លឹកម្រះរួយម្រេចឲ្យបានច្រើនដាំទឹកដប់យកទឹកមួយទៅចាស់ចោលជាពិសេសជប់ធ្វើមនុស្សឈួតចុំអានដូចជាបាក់ចុំបើសិនជាខ្ញុំចង់ចលេងឋាននរកវិញមិនស្រួលអត់អូងាយគ្រាន់តែឯងធ្វើអ្វីដែរអាក្រក់បន្តិចឯងនឹងបានទៅលេងឋាននរកភ្លាមចឹងខ្ញុំបានទៅលេងឋាននរកហើយដូចនឹងផងដូចនឹងផងណាហើយដឹងហើយពាក្យចាស់គេពោលថាមនុស្សឈួត3 1ឈួតស្រាពីរឈួតស្រីវ៉ាវហើយ3នោះឈួតល្បែងឯចុះឯងអញនេះវាស្គួតអីដែរបើត្រូវមកជាប់ចំណងនេះ
អ្នកទាំងពីរហ្នឹងគេថាឈួតចំតួបាក់ទៅបន្ទប់ដើម្បីឲ្យដូចអាវឲ្យដូចគេដូចឯងណាមេបាត់ដូចគេមកឯងហើយហើយដូចអាវឲ្យខ្ញុំបានលេងមួយពួននោះឯងចាំណាចាំណាចាំនេះជិះនឹងផងដូចជិះនឹងផងរូបរ៉ាជួយមើលម្ដងខ្ញុំអស់លទ្ធភាពហើយហើយនេះគេកាន់អីហ្នឹងខ្ញុំទៅពេទ្យថ្មីដកថ្មីញ៉ែតែគឺពេទ្យថ្មីបានធ្វើរបូតថ្មីធ្លាក់ចូលពង្គស្លាក់ខ្ញុំក៏ទៅជួបឲ្យគឺពេទ្យផ្នែកពង្គមើលអញ្ចឹងហ៎ហើយវាចៃដន់អីនោះពេទ្យក៏ផ្ះឆ្លោះមើលឃើញថ្មីវានឹងធ្លាក់ចូលដល់ពវៀនធំចាំមកគេបញ្ជូនមកឲ្យខ្ញុំមើលហើយលោកមើលឃើញយ៉ាងម៉េចវិញមានមកឆ្លោះទៅឃើញវាធ្លាក់ពីពវៀនធំហ្នឹងចូលដល់កសើគូតបាត់ហ្នឹងចាំមកខ្ញុំបញ្ជូនឲ្យអ្នកគ្រូពេទ្យឯងមើលហ្នឹងហីឲ្យចាំការរៀបកាត់មុខមកហិចគូតមើលអ្នកហិញស្ញាញ់ពេលគូនេះណាតោះយកបញ្ជូនទៅប៉ះថ្មីអាម៉ាណាពេតអាយគូនេះហើយយើងមកវិញអូនទៅអូនមកអូនទៅអូនមកដូចជានឹងផង